ជំរាបសួរសួស្តីអ្នកទាំងអស់គ្នាជួបជាមួយនឹងនាងខ្ញុំលីដាសាជាថ្មីម្ដងទៀតចានៅក្នុងវីដេអូនេះនាងខ្ញុំបានលើកយកអំពី Ever Words មកចែកជូនបងប្អូនទាំងអស់គ្នាចាបងប្អូនប្រហែលជាធ្លាប់ឮឬក៏ធ្លាប់ជួបធ្លាប់ឃើញណាពាក្យមួយចំនួនដែលមានពាក្យ ever នៅពីក្រោយចាអូខេអញ្ចឹងយើងទៅមើលជាមួយគ្នាថាភាគច្រើនគឺវានៅខាងក្រោយនៃអ្វីគេហើយតើវាមានន័យបែបណាហើយហេតុអ្វីបានជាយើងចាំបាច់ប្រើវាឬភ្ជាប់វាអញ្ចឹងអូខេតើកុំឲ្យខាតពេលយូរសូមកុំភ្លេចបងប្អូនទាំងអស់គ្នាត្រៀមប៊ិចនិងសៀវភៅដើម្បីធ្វើការកត់ចំណាំនិងរៀនពាក្យថ្មីជាមួយនឹងខ្ញុំទាំងអស់គ្នាអូខេតោះអញ្ចឹងយើងមានឧទាហរណ៍ដែលពាក្យដែលពាក្យដែលមាន ever នៅខាងក្រោយអញ្ចឹងយើងមានពាក្យ whenever ចា however whoever whatever ហើយនិង wherever អូខេចាអញ្ចឹងភាគច្រើនគឺបងប្អូនឃើញថាមានអីគេ question ចានៅខាងមុខនៃពាក្យ ever ចាមានអត់គឺមាន when មាន how មាន who មាន whatever មាន wherever ចាដោយឡែកគឺយើងនឹងបកប្រែបើយើងនិយាយថា ever យើងបកប្រែថាម៉េចអូខេតែយើងពិបាកយល់ព្រោះលុះត្រាតែវាទៅភ្ជាប់ជាមួយនឹងពាក្យណាមួយតែយើងបកប្រែវាចេញទីហោដូចពាក្យ whenever អញ្ចឹងយើងបកប្រែថាម៉េចពេលណាក៏ដោយ however របៀបណាក៏ដោយរបៀបណាក៏បានចាក៏បានអូខេក៏បាន whoever អ្នកណាក៏បានចាហើយ whatever គឺអ្វីក៏ដោយអ្វីក៏បានហើយ wherever ទីកន្លែងណាក៏បានអូខេអញ្ចឹងមានថាក៏បានអញ្ចឹងយើងទៅមើលឧទាហរណ៍ជាមួយខ្ញុំទាំងអស់គ្នា whoever wants to come is welcome មែនអត់ចឹងអ្នកណាក៏បានដែរដែលចង់មកគឺស្វាគមន៍ជានិច្ចចាហើយមួយទៀតដែលយើងអាចប្រើជំនួសជាមួយនឹងពាក្យ whoever គឺយើងអាចនិយាយបានថា anyone who ចាគឺយើងមានបែបនេះអញ្ចឹងបើសិនជាបែបនេះហើយចាំបងប្អូននឹងជ្រើសរើសស្លាមចិត្តតែប្រើមួយណាចាខ្ញុំសូមបងប្អូនបន្តិចចាប្រកាសជាបងប្អូនស្រួលយកពាក្យនេះហើយដោយសារអីគេវាមានន័យស្មើគ្នាអញ្ចឹងយើងអាចបាច់ចាំបាច់រនឹកច្រើនទេមែនអត់ចាយើងគ្រាន់តែដាក់ណាមួយដែលសួររងពីអីមកហើយយើងបង្កើតប្រយោគនោះតែម្ដងចាដោយឡែកគឺប្រយោគទី2គឺយើងបងប្អូនអាចឃើញពាក្យថ្មី anyone who wants អូខេអញ្ចឹងកន្លែងនេះដោយសារខ្ញុំសរសេរខក៏ពិតវាមាន s ដែរដោយសារ whoever ឬទាំងអស់នេះគឺជា singular noun ចាយើងចាត់ទុកថាវាជាឯកវចនៈទេដូច្នេះរាល់កិរិយាសព្ទដែលប្រើខាងក្រោយវាគឺនៅក្នុង present គឺយើងតែងតែប្រែប្រួលចាដូចជាប្រែប្រួល time s អញ្ចឹងanyone whoស្មើនឹងពាក្យថា whoever ចាដូចគេសម្រាយចេញមកអញ្ចឹងបើសិនជារវាងពាក្យ anyone who ហើយនិង whoever បើសិនជាបងប្អូនចំណាំមួយណាច្រើនជាងបងប្អូនប្រើទៅមែនអត់ងាយស្រួលទេប្រើខាងនេះក៏បានអូខេអញ្ចឹងយើងបានឲ្យគេដូចគ្នាបឹងបកប្រើដូចគ្នាអ្នកណាក៏បានដែរចង់មកយើងស្វាគមន៍ជានិច្ចចាវាមានន័យស្មើគ្នាអូខេយើងទៅមើលឧទាហរណ៍បន្តទៀតចាយើងបន្តទៅមើលឧទាហរណ៍បន្តទៀតHe always says whatever comes into his mind អូខេអញ្ចឹងយើងមានពាក្យwhatever ដែលបកប្រែថាអ្វីក៏បានអ្វីក៏ដោយអញ្ចឹងយើងបានគាត់តែងតែនិយាយនៅអ្វីក៏ដោយដែលមកពីគំនិតរបស់គាត់មានថាគាត់គិតអីគាត់និយាយទៅនឹងចាវាលឿនអូខេអញ្ចឹងគាត់គិតអីគាត់និយាយនឹងចាហើយបន្តមកទៀតគឺយើងមានពាក្យដែលជំនួសឲ្យ whatever គឺយើងមានពាក្យ anything that ចា anything that អញ្ចឹងយើងបាន he always says ចាកន្លែងនេះគឺ says ចាអញ្ចឹងគឺយើងបាន he always says anything that comes into his mind អញ្ចឹងគាត់តែងតែនិយាយនៅអ្វីដែលចេញមកអំពីគំនិតរបស់គាត់មានថាគាត់បានគិតអីគាត់និយាយចេញនឹងអូខេអញ្ចឹងយើងឃើញពាក្យថា whatever យើងក៏អាចមានចំនួនដោយពាក្យ anything that អញ្ចឹងរាល់ពាក្យខាងលើនេះគេហៅថា ever words នឹងសុទ្ធតែមានពាក្យដែលជំនួសដែរអញ្ចឹងយើងទៅមើលទាំងអស់គ្នាថាពាក្យដែលយើងអាចជំនួសជាមួយនឹងពាក្យទាំងអស់ហ្នឹងគឺជាអ្វីចាឥឡូវយើងមកមើលជាមួយនឹងពាក្យមួយ clear មួយចំនួនដែលយើងអាចប្រើជំនួសជាមួយនឹងពាក្យដែលមាន ever នៅខាងក្រោយអញ្ចឹងដូចជា whoever ដែលយើងបកប្រែថានរណាក៏បានអ្នកណាក៏ដោយចាអញ្ចឹងយើងអាចមានពាក្យមួយទៀត anyone who អញ្ចឹងពាក្យនេះគឺស្មើគ្នាយើងបងប្អូនអាចប្រើមួយណាក៏បានដែលជ្រើសរើសទៅប្រើបងប្អូនចង់ប្រើពាក្យអ្នកណាក៏បានហើយអ្វីក៏បានអ្វីក៏ដោយចាអញ្ចឹងមានពាក្យមួយទៀតយើងមានពាក្យ anything that ចាបងប្អូនអាចរើសមួយថាបងប្អូនធ្លាប់ប្រើមួយណាឬក៏ធ្លាប់ស្គាល់មួយណាឧទាហរណ៍តែប្រើមួយណាយើងស្ទាត់ជាងបងប្អូនអាចប្រើមួយនឹងបាន whenever ពេលណាក៏បានពេលណាក៏ដោយយើងមាន
clear ដូចជា at anything time that ចឹង clear រឿងវែងเนาะចឹងបងប្អូនគ្រាន់តែប្រើខាងនេះទៅគឺស្រួលទេចា whenever sorry wherever ទីកន្លែងណាក៏បានទីកន្លែងណាក៏ដោយយើងមានពី anything sorry any place that ចាពីលើយើងឃើញមាន anything ដោយឡែកតែមនុស្សគឺយើងប្រើ anyone ហើយដោយឡែកទីកន្លែងគឺយើងជំនួសដោយ place តែម្ដងហើយយើងមាន that មកចឹង any place that however គឺយកអំពីរបៀបចឹងបងប្អូនអាចមានរបៀបសរសេរមួយទៀតថា anyway that ចាអញ្ចឹងគឺខាងនេះហើយនៅខាងនេះគឺមានន័យដូចគ្នាហើយបងប្អូនចង់ប្រើមួយណាក៏បានដែរចាអញ្ចឹងសម្រាប់វីដេអូរបស់នាងខ្ញុំក៏មកដល់ទីបញ្ចប់ផងដែរហើយក៏អរគុណបងប្អូនជាច្រើនសម្រាប់ការតាមដានហើយតែងតែចូលចិត្តនឹងស្រឡាញ់ការបង្រៀនរបស់នាងខ្ញុំអញ្ចឹងបើសិនជាបងប្អូនពេញចិត្តកុំភ្លេច like និង share វីដេអូរបស់នាងខ្ញុំដើម្បីបងប្អូនផ្សេងទៀតក៏បានសិក្សាឬក៏បានរៀននិងយល់ដឹងជាមួយគ្នាផងដែរនាងខ្ញុំលីដាសូមអរគុណហើយសូមព្រះជាម្ចាស់បានប្រទានពរបងប្អូនទាំងអស់គ្នាបាយបាយ